ក្រុមមុំស្រុកខ្មែរធ្វើឲ្យខ្ញុំពួតឈួតអត់ល្ហែកស្អាតណាស់ដែរតែចិត្តមិនបានច្បាស់ថាថាទេថាថាចាមិនដឹងគេស្នាយឬគេបដេបដាអេយ៉ូសាឡាមិនមែនតែឯងមានស្នាយមួយនៅទីក្រុងភ្នំពេញមានបរោះដែលនៅលាវតាមរស្នៃនំប្រដែងបាក់គឺខ្ញុំឌូស្វេឆ្នាំ2017ខ្ញុំចង់រកគូស្នាយក្នុងសម្បត្តិជានារីល្អឃើញកូលីយ៉ាំនៅតាមភ្លើខ្ញុំនិយាយថាសួស្ដីអូនស្រីមកលេងជាមួយបងតែស្រីមិនឆ្លើយពាក្យត្រណងមួយដងផងខ្ញុំសុំទោសផងបើមានកំហុសឆ្គងបងនឹងថែទាំអូនអស់មួយជីវិតបាច់ពូនដូចខ្ញុំស្នាយមកអោអោកាមិនងាកបានទេក្រុមមុំស្រុកខ្មែរធ្វើឲ្យខ្ញុំពួតឈួតអត់ល្ហែកបងបងវែងរកមិនឃើញខ្ញុំបងបាត់ខ្ញុំឃើញនៅស្រីម្នាក់ទៀតសំលោះខ្ញុំដំបងខ្ញុំខកសួរនឹងថាតើអូនមានប្តីហើយឬនៅសង្ឃឹមថាមិនមានបញ្ហាដូចកាលមុនបងនឹងថែទាំអូនអស់មួយជីវិតបាច់ពូនដូចក្រុមស្នាយបងអោអោកាមិនងាកបានទេក្រុមមុំស្រុកខ្មែរស្នាយមួយទុកមួយទុកមួយនៅទីក្រុងបាត់ក្រុងខ្ញុំវិញអាគឺខ្ញុំ lose me ខ្ញុំចង់រកស្នាយខ្លាយមានស្នាយមួយទៅមួយទៅមួយនៅទីក្រុងបាត់ក្រុងភ្នំពេញគឺខ្ញុំ lose me អេសាឡាមិនមែនណែស្នាយមួយនៅទីក្រុងភ្នំពេញមានបរោះដែលនៅលាវតាមរកស្នាយនំប្រដែងបាត់គឺខ្ញុំ lose me ឆ្នាំ2015បាយខ្ញុំនៅតែរកស្នាយក្នុងហារតីដែលជានារីល្អអេលោកខ្ញុំជប់ញ៉ៃស្រីនៅតាមផ្លូវបាទពីសៅពីមុនដោយមិនល្អហើយខ្ញុំសេចក្តីនឹងសន្យាខ្ញុំនឹងកែតម្លួងសុំទោសផងបាទមានកំហុសឆ្គងបងនឹងថែទាំអូនអស់មួយជីវិតបាទពូនដូចក្រុមស្នាយបងអោអោកាមិនងាកបានទេក្រុមមុំស្រុកខ្មែរ